ហើយនៅក្នុងសេចក្តីមួយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងមុនពេលព្រះអង្គបរិនិព្វានដែលព្រះមហាអនន្តជាប្រមុខលោកសួរព្រះដ៏មានពុទ្ធិព្រះអង្គសួរថាបបិទ្ធព្រះអង្គដល់ចម្រើនអស់អំពីព្រះអង្គទៅតើបរិស័ទបានអ្វីគោរពថ្វាយបង្គំព្រះអង្គជាសរណៈតំណាងព្រះអង្គតើព្រះអង្គត្រាស់ថានិពុទេលោកនីតមហិសម្ពុទ្ធេអក្យបុគ្គលេបដិមាពោធិរុក្ខាចថោបាចចិនិធិតយោអិមានិចតរាសៃតិសហសធម្មខន្ធានិសតេសិតាកប្បវត្តនាថាណេថាវិតាហន្តិបាណិណੰងប្រែរួចដែរញាតិញោមអើយអ្នកកំពុងលួងប្រែរួចដែរនឹងហើយចឹងស្ដាប់ប្រែព្រះដ៏មានពុទ្ធិព្រះអង្គត្រាស់ថាមនាលអនន្តអំដោះអស់ពីតថាគតទៅគឺមានវត្ថុតាងតំណាងតថាគតមាន5យ៉ាងបដិមាចគឺព្រះពុទ្ធរូបមួយពោធិរុក្ខាចគឺដើមពោធិព្រឹក្សមួយថោបាចព្រះសធូបឬចេតិយនេះត្រូវអានឹងមួយខ្ញុំហ្នឹងហើយជីនធិតយោចៈព្រះសារីរិកធិរបស់ពុទ្ធជនស្រីសហសធម្មខន្ធានិព្រះធរទាំង 84,000 ធម្មខន្ធមនាលនន្តឥតពីតថាគតទៅវត្ថុ5យ៉ាងនេះថ្វាយបង្គំមួយណាក៏ដូចជាថ្វាយបង្គំតថាគតដែរអើញាតិញោមឮដែរ5យ៉ាងនេះថ្វាយបង្គំមួយណាក៏ដូចជាថ្វាយបង្គំព្រះតថាគតដែរអញ្ចឹងថ្វាយគុំហ្នឹងក៏ដូចថ្វាយគុំព្រះអង្គដែរណាញោមហ្នឹងដូចថ្វាយគុំព្រះអង្គដែរថ្វាយគុំដើមពោធិព្រឹកក៏ដូចជាថ្វាយគុំព្រះអង្គដែរថ្វាយគុំព្រះសារីរិកធាតុក៏ដូចជាថ្វាយគុំព្រះអង្គថ្វាយគុំពុទ្ធរូបក៏ដូចជាថ្វាយគុំព្រះអង្គប៉ុន្តែយើងសប្តាហ៍នេះនៅថ្វាយគុំតែពុទ្ធរូបព្រះសារីរិកធាតុដើមពោមិនសូវដែរទេញោមតែមិនសូវទេដោយអត់ត្មងនឹងចូលវត្តបើមានដើមពោក៏មិនខ្ចីថ្វាយគុំដែរតោះព្រះលើសាលាឆាននោះខ្ជិលព្រះបានគេគូមុខឲ្យញឹមដាក់ឯងទៅថ្វាយគុំតោះដើមពោមិនឃើញមុខឲ្យញឹមដាក់ផងទេណាហើយបត្រៃ3ដកក៏បើដាក់ចោលទាំងទូនោះក៏អត់មានណាថ្វាយគុំដែរតោះមានករលឲ្យកលាតអីចឹងទៅថ្វាយគុំអញ្ចឹងយើងថ្វាយគុំរើសហើយបើព្រះសទ្ធោបឬចែកដីវិញចែកដីខ្លួនឯងក៏អត់ថ្វាយគុំដែរណាកុំថាឡើយចែកដីគេណាញោមញោមជឿទេមិនលឺមាត់មកយកផ្កានេះចេញបងយកផ្កាស្ដុកមើលណែណែណែបានស្រួលហ្នឹងហ្នឹងបានស្រួលមើលមុខតើអស់សត្វតយាយសុតហ្នឹងណែតានៅខាងនេះទោះមិនក៏មិនច្រើនដែរតាតានោះញញោមមើលសប្ដងៃនឹងអញ្ចឹងថ្វាយគុំដើមពោតិព្រឹកលែងថ្វាយគុំហើយដល់ថ្ងៃណាគេនាំថ្វាយបានថ្វាយហើយបើអត់ទេដេកចាំមកពូអើយបើ
ហើយរហូតដល់ពេលអញ្ចឹងក្មេងគេឆ្ងល់ណាឧទាហរណ៍ថាយើងអាចដែរថ្វាយអង្គមស្រាប់តែថ្ងៃមួយស្រាប់ដើរទៅឃើញដើមពោថ្វាយអង្គមក្មេងគេអាចគិតម៉េចទេយាយអញទៅជន់ពេលណាទៀតព្រះលែងទៅថ្វាយអង្គមមកថ្វាយអង្គមដើមឈើទៀតអាចទេញាតិញោមអាចទេនៅអាចដើមពោគេមិនដែរថ្វាយអង្គមស្រាប់តែទៅថ្វាយអង្គមក្មេងគេមិនដែរឃើញគេថាយើងឈួតបណ្ដោយឃើញទេញោមអានឹងអញ្ចឹងនេះតំណាង5យ៉ាងនឹងមានព្រះសធូបនឹងជាដើមក្នុងចំណោម5យ៉ាងនឹងកសាងព្រះណាញោមណាបើកសាងព្រះអញ្ចឹងមិនធម្មតាទេអ្វីដែលយើងអស្ចារ្យអ្វីដែលយើងគួរគោរពគួរបូជាគួរបដិបត្តិគឺតំណាងពុទ្ធជាអង្គម្ចាស់ព្រះអង្គនៅមាននៅឡើយស្រួលចំណាំទេស្រុកខ្មែរស្រុកអាមេរិកកាំងស្រុកបារាំងស្រុកកាណាដាស្រុកណាក៏ដោយទ្វីបអឺរ៉ុបទៅណាមកណាឲ្យតែឃើញ5យ៉ាងហ្នឹងណាមួយគឺកន្លែងនោះយើងសម្គាល់បានតែប្រកាសជាកន្លែងមានពុទ្ធសាសនាដើរទៅស្រាប់ដល់ឃើញពុទ្ធរូបដឹងអូសង្ស័យនឹងកាន់ពុទ្ធសាសនាមែនទេញាតិញោមដើរទៅឃើញចែកដីអោះសង្ស័យនឹងកាន់ពុទ្ធសាសនាដើរទៅឃើញដើមពោធិព្រឹក្សណាដឹងហ៎សង្ស័យកាន់ពុទ្ធសាសនាស្រួលចំណាំអញ្ចឹងតែអញ្ចឹងហើយបានយើងអ្នកកាន់ពុទ្ធសាសនានឹងត្រូវយល់ដឹងអ្វីដែលជាវត្ថុតាងតំណាងពុទ្ធសាសនាឥឡូវនេះអាត្មាមិនបរិយាយអីវែងឆ្ងាយច្រើនទេអាត្មាកិត្តិធរបតជូនញាតិញោមស្ដាប់ព្រោះឥឡូវវាមានធរភិកញោមបើប្រទេសអត់ភិកវាចាញ់ទូរទស្សន៍ទូរទស្សន៍គេលេងសារឿងភិកប៉ាឡោឥឡូវប្រទេសភិកដែរណាញោមបើប្រទេសភិកនេះទេប្រវត្តិរបស់ឧបាសិកាបន្តពីម្សិលមិញម្សិលមិញសំដែងនៅខាងភូមិស្រីស្នំខុំសង្កាត់ព្រែកកពឹសហ្នឹងឯងខណ្ឌដង្កោភ្នំពេញនោះគឺសំដែងប្រវត្តិរបស់ឧបាសិកាឈ្មោះខចិត្តរាតែទេទៅដល់ម៉ោងចប់អេវ៉ាំងស្លេះសិនទៅណាញោមប្រាប់គេតែចាំមកបន្តនៅអង្គរបរិព្រឹកញោមណាចង់មកស្ដាប់មកចុះតែណាគេមកមាននៅនេះស្ដាប់អញ្ចឹងទេបន្តពីម្សិលប្រវត្តិនាងខចិត្តរានាងជាឧបាសិកាទី3ទី1គឺនាងសុជាតាទី2នាងវិសាខាទី3នាងខចិត្តរាធ្លាប់ឮឈ្មោះដែរធ្លាប់ឮឈ្មោះខចិត្តរាដែរធ្លាប់ហើយញោមណើធ្លាប់អីចេះឆ្លើយរួចពីមាត់សិនណាញោមឲ្យដឹងឲ្យយើងសិនអ្នកស្ដាប់ទាំងអស់ណាញោមណាតើនាងខចិត្តរាជាឧបាសិកាក្នុងចំណោមឧបាសិកាទាំងអស់ដែលជាការលើកសរសើរជាការដែលបានបំពេញបុណ្យកុសលច្រើនជាងឧបាសិកាទាំងពួងមាន31រូបអញ្ចឹងអាត្មាសម្ដែងនេះគឺទី3បើទី3ឈ្មោះនាងខចិត្តរានាងនេះគឺនាងកោមខ្នងនឹងកោមខ្ញុំស្គាល់កោមហ្មង
ស្គាល់ហើយញោមណាកោងកោងហ្នឹងកោងខ្នងហើយនាងជាអ្នកបម្រើរបស់ព្រះនាងសមាវតីនៅក្រុងកោសម្ពីដែលនាងសមាវតីជាកូនចិញ្ចឹមរបស់សេដ្ឋីមួយឈ្មោះខុសកៈសេដ្ឋីខុសកៈសេដ្ឋីបើនិយាយរឿងនឹងទៀតវាជាប់តាក់ទិនធ្លាប់កើតជាឆ្កែបើដែលដើរព្រុសនាំផ្លូវព្រះវិជ័យកពុទ្ធបានទៅកើតជាទេវបុត្រឈ្មោះខុសកៈទេវបុត្រក្រោយមកធ្លាក់បុណ្យមកកើតក្នុងពោះនាងស្រីពេស្យាហើយគេរើសយកទៅចិញ្ចឹមបន្តសម្រាប់ច្រើនដល់ងាប់ក្រោយមកឡើងជាសទ្ធិតើសទ្ធិបានបុត្រីហ្នឹងនាងសមាវតីយកទៅចិញ្ចឹមហើយសមាវតីមានសម្លាញ់500នាក់ក្នុងនោះនាងខចតរាហ្នឹងម្នាក់ដែលជាអ្នកបម្រើកោមខ្នងញោមញោមអើយរៀបរាប់ទៅដូចញ៉ៃញ៉ៃឯលោកអើយបានជាត្រង់មកធ្វើម៉េចបើរឿងបើច្រើននេះក្នុងនេះរឿងមកកណោញោមរឿងហ្នឹងរឿងពេកបើតាំងសាវៈ80ព្រះអង្គកណោក្នុងនេះទាំងសាវិកា50ព្រះអង្គកណោក្នុងនេះទាំងឧបាសក39រូបកណោក្នុងនេះឥឡូវមិនតាន់អស់នៅឧបាសិកាទៀតញោមណាចង់បានយក memory មកកូពីយកញោមបើច្រើនណាស់ហ្នឹងឧបាសិកាកចិត្តរាគាត់ជាអ្នកបម្រើរបស់នាងសមាវតីប៉ុន្តែអ្វីដែលឆ្លាតអ្វីដែលអស្ចារ្យគឺនាងបានស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធក្រោយពេលដែលចាត់ចែងចង្ហាន់បុណ្យជាមួយនឹងនាងមាលាការនាងមាលាការហ្នឹងនាងសមាវតីនាងកចិត្តរាទៅសុំយកកម្រងផ្កាដើម្បីយកទៅថ្វាយពរីជាប្របាទឧបទេនហើយដល់លថ្វាយថ្ងៃហ្នឹងទៅគេមិនបានរៀបការតុបអីទៅគេចំពេលគេរៀបចង្ហាន់លោកព្រោះនៃមេលាការហ្នឹងរៀបចង្ហាន់ព្រះហើយធ្វើបុណ្យធ្វើទីនក៏ប្រាប់ទៅណែនាងខ្ញុំបានរៀបការជូននេះឥឡូវថ្ងៃនេះជាប់និមន្តព្រះសម្មាសម្ពុទ្ធថ្ងៃហ្នឹងវិខុសង្ឃមកឆាន់នៅផ្ទះអញ្ចឹងឥឡូវជួយចាត់ចែងខ្ញុំទៅខ្ញុំឲ្យបនស្មើខ្ញុំដែរលឺអញ្ចឹងសប្បាយចិត្តអត់មានម៉ាសេនសោះគេថាឲ្យបនស្មើគេដែរអញ្ចឹងជួយគេត្មងខ្ញុំចាំចាស់បនថ្ងៃហ្នឹងមិនដែរបើគេសុំបនស្មើគ្នាឲ្យគេដែរតែឲ្យដែរខ្ញុំហ៎ទៅកុំទៅកំណាញ់នោះមកមើលមិនឃើញផងបនឲ្យទៅហ្នឹងហើយនេះដល់ទៅពេលមានលេខាតានាងជួយចាត់ចែងខ្ញុំទៅឲ្យបនស្មើគ្នាសបាយញោមខ្លួនជាអ្នកក្រហើយនៅបម្រើគេទៀតតែគេថាឲ្យបនស្មើគេសបាយចិត្តចាត់ចែងចង្ហាន់ចាត់ចែងស័កសម្ភារៈតេយ្យទានក្រាលពុទ្ធាសនៈពុទ្ធជាអង្គម្ចាស់មានព្រះវិខុសង្ឃជាបរិវាររៀបចំហើយអីហើយសពគ្រប់នៃមានលេខានឹងថាទៀតណានាងនាងកុំអាលទៅផ្ទះអីឥឡូវពពុទ្ធលោកសំដែងធោស្ដាប់ធោជាមួយគ្នាទៅខ្ញុំឲ្យបានបនស្មើខ្ញុំដែរអើស្ដាប់ទៀតដល់ទៅពេលស្ដាប់ធោនិស័យវិចាស់ខ្លាណាញោមស្ដាប់ទៅព្រោះទៅស្ដាប់ទៅព្រោះទៅស្ដាប់ទៅព្រោះទៅចាប់ធោបានសោតាបាទទៅសម្រេចសោតា
បានសម្រេចសោតាត្រឡប់ទៅផ្ទះវិញនាងសមាវតីឯណោះជាចវាយស្រីចិត្តតែឆ្ងល់នាងមកលើកនេះបានផ្កាច្រើនជាងមុនចុះផ្កាសពមួយដងបានតិចដោយសារអីយកផ្កាទៅថ្វាយព្រះជាព្រះជាប្រទៀន8កហបណៈដល់បាន8កហបណៈលួចកាប់ទុកអស់4កហបណៈទុកតែ4ឲ្យនាងសមាវតីឯងចឹងដល់លើកនេះវាមិនបានកាប់អីបើបានសោតាឈប់លួចឯងញោមតែលឈប់លួចតែញ៉ាំទាំងអស់ទៅមកការវាច្រើនជាងមុនតែបាននាងសមាវតីនឹងសួរម្នាលនាងក៏ចត្តរាយ៉ាងម៉េចថ្ងៃនេះក៏ផ្កាច្រើនម្លេះនាងក៏ចត្តរានឹងតបថាបបិទ្ធអ្នកនាងម្ចាស់កាលមុននឹងខ្ញុំធ្វើចៅឥឡូវលែងចៅហើយនេះនិយាយត្រង់អញ្ចឹងខ្ញុំខ្ញុំអើយងាយចៅណាមកប្រាប់ត្រង់ត្រង់ឯខ្ញុំណោះអ្នកកំពុងលួងណោះនេះទេចៅមកប្រាប់ត្រង់ត្រង់ចេះនោះខ្ញុំកាលមុនចៅឥឡូវលែងចៅហើយនាងសមាវតីក៏វាអត់ខឹងអីញោមអីយ៉ាងម៉េចបាននាងលែងចោលទៅហើយកាលមុនមិនបានចោលឥឡូវវិញបានឈប់ខ្ញុំស្ដាប់ធម៌ព្រះសម្មាសម្ពុទ្ធបែងមិញនៅផ្ទះនាងមាលាកាស្ដាប់ស្ដាប់ទៅឥឡូវនេះខ្ញុំលែងហើយលែងធ្វើចោលហើយបានសោតាទៅហើយអីក៏ណាស់ស្ដាប់ធម៌សោះបានសោតាឥឡូវមិននាងឯងជួយទេសឲ្យខ្ញុំស្ដាប់ម្ដងមើលតែសមាវតីចង់ឲ្យទេសស្ដាប់មានអីខ្ញុំម្ចាស់ទេបានតាតែធរព្រះថ្លៃណាស់បើចង់ទេឲ្យស្ដាប់តលតរៀបអាសនៈអីត្រឹមត្រូវបើខ្ញុំទេបើអត់ត្រឹមត្រូវទេខ្ញុំអត់ទេទេធរព្រះថ្លៃហ្នឹងនាងថាអញ្ចឹងអញ្ចឹងបានញោមថ្ងៃនេះយកគ្រែយកអីមកហ្នឹងបើថាធរព្រះថោកអង្គុយស្មើញោមហ្នឹងញោមណោះតែញោមណោះនឹងដោយសារលឺធរព្រះថ្លៃហ្នឹងបានយកគ្រែធម្មាសនៈនេះបើដឹកទៅ2 3នាក់ដែរញោមអាថ្ងៃមុនទៅបន់មួយនោះគ្រាន់តែគ្រែធម្មាសនៈសឹងមនុស្សមកភូមិប្រចាំអាក្តាគេក្រាស់គេនោះឈើនឹងដើម្បីអីដោយសង្កល់តែធរព្រះនឹងវាថ្លៃនាងសមាវតីតែអីទេអញ្ចឹងបើនាងថាធរព្រះថ្លៃឥឡូវយើងក្រាលអាសនៈឲ្យខ្ពស់ជាងយើងហ្នឹងក្រាលអាសនៈទៅឡើងកងលើក្រែអាសនៈនឹងទៅនាងនាងសមាវតីហៅសម្លាញ់500អ្នកទៀតឲ្យមកស្ដាប់នាងកចតរាឮតែបានអស្ចារ្យណាបានស្ដាប់ធម៌ព្រះហើយទើបបានសម្ដែងធម៌ឲ្យនាង500អ្នកនឹងស្ដាប់ព្រះទេយ៉ាងម៉េចនាងនឹងទេដូចព្រះទាំងអស់អត់មានភ្លេចមួយម៉ាត់ញោមចាំនោះចាំបកែហ្មងញោមយើងក៏មានអ្នកបកែដែរបកែភ្លេចហ្មងនាងបកែចាំហ្មងខ្ញុំបកែចាំព្រះទេសអីចាំអត់ទាំងអស់ស្ដាប់ធម៌ចប់នាង500អ្នកបានសម្រេចសោតាបន្តពីនាងនឹងទាំងអស់ខ្ញុំអស្ចារ្យទេអស្ចារ្យទេនេះ500អ្នកស្ដាប់តបានសោតាទាំងអស់ក្រោយមកបានភិក្ខុទាំងឡាយលោកសន្តានាគ្នានៅនឹងវត្តចេតពុនមហាវិហារញោមសន្តានាគ្នារឿងនាងកចតរាបាសិកាព្រោះនាងនឹងក្រោយមកចេះបត្រៃបៃដកចប់ទាំង3កពីណាញោម
ស្ដាប់បន្តបន្តទៀតរហូតដល់ចេះចប់ទាំង3គម្ពីរប្រសូតព្រះវិន័យអភិធម្មចេះទាំងអស់វិខុសទាំងឡាយសន្តានាគ្នាថាអោណោចុះនាងសមាវតីនាងកចិត្តរាអ្នកទាំង500អ្នកហេតុអីមាននិស័យអីនោះក៏បានសម្រេចធរជាពិសេសនាងកចិត្តរាស្ដាប់ភ្លាមបានផ្លែតហើយចេះច្រើនទៀតបញ្ញាច្រើនទៀតដោយរឿងអ្វីនោះភិក្ខុនោះលើកឡើងទៀតចុះហេតុអីបាននាងនឹងកោមខ្នងនោះអ្នកសួរគ្នាទៅវិញទៅមកណាញោមភិក្ខុអង្គនោះលើកឡើងទៀតចុះហេតុអីបានកម្មអ្វីបាននាងនឹងទៅធ្វើអ្នកបម្រើគេនោះណោរហូតឆ្ងល់សួរគ្នាសន្តានាគ្នាណាញោមកំពុងតែសន្តានាគ្នានិយាយរឿងនាងកចិត្តរាព្រះបរមសាស្តាចារ្យព្រះអង្គយាងមកដល់ទីនឹងហើយព្រះអង្គឮព្រះអង្គក៏សួរមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយកំពុងតែសន្តានាគ្នារឿងអីនោះបើពិតព្រះអង្គខ្ញុំព្រះអង្គសន្តានាគ្នារឿងនាងកចិត្តរាឧបាសិកានឹងហេតុអីក៏នាងនឹងកោមខ្នងហេតុអីក៏នាងនឹងចេះអីក៏ចេះមានបញ្ញាម្លេះចុះហេតុអីបានប្រកែម្លឹងម្លឹងមកកើតជាអ្នកបម្រើគេបើយើងនិយាយសពថ្ងៃថាកិច្ចគេណាញោមអ្នកបើកិច្ចគេថោកណាញោមបើអ្នកបម្រើនោះផ្អែមបន្តិចណាញោមណាចុះហេតុអីហើយនាងនឹងចេះទៀតនាងសមាវតីនិងនាង500អ្នកនឹងណាក្រោយមកនាងមារកន្តយាដុតសម្លាប់ចោលក្នុងប្រាសាទទាំង500អ្នកនឹងទៅខ្ញុំឆេះងាប់ទាំងអស់មានសល់មួយហ៎ចឹងហើយបានភិក្ខុទាំងឡាយសួរទៅចុះហេតុអីនោះកម្មអាក្រក់អីនោះបានធ្វើឲ្យនាងកចិត្តរាសមាវតីជាដើមនឹងត្រូវគេដុតឆេះខ្ទេចក្នុងប្រាសាទស្លាប់ទាំងអស់អញ្ចឹងព្រះដ៏មានវិភាកព្រះអង្គត្រាស់ថាមនាលភិក្ខុទាំងឡាយបើសម្លឹងទៅមើលកម្មបច្ចុប្បន្ននេះអត្តភាពរបស់អ្នកទាំងឡាយមិនសមគួរទទួលកម្មនឹងសោះតែបើសម្លឹងទៅមើលកម្មពីអតីតអត្តភាពរបស់អ្នកទាំងនោះសមហើយសមគួរដល់កម្មរបស់អ្នកទាំងនោះដែលបានធ្វើហើយដែលថាសមមិនសមពេលបច្ចុប្បន្នព្រោះអីមិនសមព្រោះអ្នកទាំង500អ្នកនោះសិតតអ្នកធ្វើបន់ធ្វើតបន់យកស្ដាប់ពុទ្ធធម៌ធ្វើតបន់ធ្វើតសេចក្ដីល្អរហូតថ្ងៃមួយនាង500អ្នកចង់ជួបព្រះចង់នោះចង់ពេកណាញោមចង់ជួបព្រះពេកទៅបានសួរនាងកចិត្តរាអង្កលបាននាងនឹងជូនខ្ញុំទៅជួបព្រះសាស្ត្រាម្ដងខ្ញុំចង់ជួបព្រះនាងកចិត្តរាថាទៅមិនកើតបើបរិជារបស់យើងមិនដែលធ្វើបន់ផងហ្នឹងហើយបើយើងទៅបរិជាយើងប្រកាសជាខ្ញាល់អញ្ចឹងធ្វើម៉េចទៅឲ្យបរិជាចេះធ្វើបន់ទៅអានអាចនិមន្តព្រះសម្មាសម្ពុទ្ធមកបានប៉ុន្តែបើមិនបានទេអានឹងគ្មានបានពេលជួបព្រះទេមានតែលបលាក់លួចមើលព្រះអីចឹងទៅអញ្ចឹងបើចង់ធ្វើចង់ឃើញព្រះមានចាស់ប្រហោងចាំមើលព្រះទៅពេលព្រះអង្គយាងបិណ្ឌបាតប្រកាន់ណាស់ណាញោមដោយសារអ្នកស្រីស្នំនៅវាំងកាលណាបរិជាមិនទៅហើយទៅតែឯងអានឹងមានទោស
ចឹងព្រះអង្គយាងមកចោះប្រហោងតិចតិចចាំមើលព្រះខ្ញុំខ្ញុំអើយដោយកំសត់ណាខ្ញុំណាយើងឥឡូវគ្មានណាគេខាត់មានណាគេហាមផងថាណាដូចចង់ចូលព្រះផងមិនដឹងចង់ទៅវត្តផងថ្ងៃខ្លះទៅម្សិលទៅបានម្ដងមួយខែ4សិលខែខ្លះទៅបាន2សិលចោលអស់2សិលខែខ្លះរវល់មែនទែនអត់ខ្ចីទៅទៅអឺតវត្តសុតថ្ងៃណាមានលខោនចាំទៅទាំងពូជទៅមកណាស់ញោមណោះនេះថ្មាចេះថាទៅញោមបែបមែនអញ្ចឹងឯងថាគេស្រុកនោះនោះញោមមិនអញ្ចឹងទេញោមណោះហ្នឹងហើយនាងអញ្ចឹងឯងខាត់មិនបានទៅមើលព្រះញោមចង់ទៅមើលព្រះនាងមេកន្តយាដែលជាសត្រូវជាមួយព្រះមេកន្តយាហ្នឹងសត្រូវជាមួយព្រះណាញោមព្រោះអីបានសត្រូវព្រោះកាលដែលនាងនៅកមុំមិនទាន់បានជាអក្យមហេសីស្ដេចព្រះនឹងត្រាស់ជាមួយនឹងថាត្រាស់ជាមួយឪពុកមេកន្តយៈព្រាមនឹងមេកន្តយៈព្រាមណីដែលដើររើសកូនប្រសាឲ្យនាងមេកន្តយានឹងទៅរើសនៅនេះក៏មិនត្រូវរើសនៅនោះក៏មិនត្រូវឃើញស្នាមជើងព្រះតើអូស្នាមជើងនេះសំកូនប្រសាយើងហើយណែញោមព្រះអង្គក៏ទៅប្រសិដ្ឋានស្នាមជើងហ្នឹងព្រះអង្គទៅគង់ក្រោមដើមឈើទៅនោះព្រាមចេះតាមមើលទៅឃើញនៅគង់ក្រោមដើមឈើក៏ខាត់ព្រះកំឲ្យនិមន្តទៅណាកំឲ្យនិមន្តទៅណារត់ទៅផ្ទះទៅប្រាប់កូនកំមឲ្យនឹងប្រពន្ធឲ្យកូនកំមតែងខ្លួនរកប្តីបានណាណែញោមតើហើយប្រាប់ប្រពន្ធឯងអើយយើងរកកូនប្រសាបានហើយនោះខាត់នោះក្រោមដើមឈើនោះអត់តាន់ទៅណាទេនោះអង្គុយនោះតែព្រះណែញោមស្រាប់តែនាងមេកន្តយាខំតែងខ្លួននឹកឃើញតែបានប្តីណែញោមអើណាមអោបានប្តីណែញោមណោះដល់លោកយាយណោះអូកណាមែនចឹងកណ្ដឹងអោមែនណោះអោណែញោមតែងខ្លួនមកស្អាតជាមួយនឹងម្ដាយឪពុកស្រាប់តែមកដល់នាងប្រពន្ធនោះមើលឃើញស្នាមជើងប្រាប់តែឯងអាស្នាមជើងនេះមនុស្សអត់មានកិលេសគ្មានតណ្ហាទេមនុស្សនេះជ្រះស្លាស់អស់ទៅហើយគេមិនយកកូនយើងទេហេកុំទៅខ្វល់ស៊ីសងយកពួកកូនយើងទៅឲ្យមើលតែឃើញស្អាតយកហើយយកទៅដល់មុខព្រះព្រះអង្គគង់ក្រោមដើមឈើក៏ពីរអ្នកប្តីប្រពន្ធហ្នឹងលើកកូនហ្នឹងប្រគេនព្រះញោមនេះគេទៅអស្ចារ្យណាស់ណាញោមបើពិតលោកអ្នកដ៏ចម្រើនខ្ញុំមានកូនកំមុំចង់ឲ្យកូនកំមុំហ្នឹងទៅអ្នកធ្វើជាកូនប្រសារបស់យើងព្រះអង្គត្រាស់ថាមនាលព្រាមកូនកំមុំរបស់អ្នកហ្នឹងអត់ស្អាតទេក្នុងខ្លួនកូនកំមុំអ្នកនឹងសិតតែល្មក់ទាំងអស់ហ្នឹងព្រះអង្គត្រាស់អញ្ចឹងខ្ញុំភ្នែកក៏តែមានល្មក់ត្រចៀកក៏តែមានល្មក់ច្រមុះក៏មានល្មក់មាត់ក៏មានល្មក់ណែហើយបើខាងក្នុងល្មក់ប្រហែលមួយបាវណោតថាគត់យកទេស្អុយណាស់ណែនាងនេះខឹងខ្ញុំខ្ញុំអើយស្រីណាមិនខឹងណាខ្ញុំណោះថាគេអញ្ចឹងខំអត់ខំថាឯងសិលល្មក់ខំធ្វើខ្លួនស្អាតឯងនាងនឹងស្អាតមែនចាប់ពីពេលហ្នឹងមកចង់អាឃាតជាមួយព្រះរហូត
រហូតដល់ពេលក្រោយមកបានទៅជាមហេសីប្របាទឧទិននៅក្រុងកោសំពីគុំទុកឲ្យទៅជួបសមណគោដមចងអាឃាតទុកថ្ងៃនោះព្រះវងយាងបណ្ឌបាទក្នុងក្រុងកោសំពីនាងនាងប្រមាណ500នាក់អាឡ័យចោះប្រហោងមើលព្រះនឹងញោមចូលបានទៅសុំនាងកញ្ចតរានាងមកឲ្យទៅពួកខ្លាចព្រះជាដាក់ទោសអញ្ចឹងពេលព្រះអង្គយាងបណ្ឌបាទនាងមេកន្តយាឃើញនាងនាង500នាក់មកចោះប្រហោងមើលព្រះហីស្អីនាំគ្នាអឺតមើលគ្រប់គ្នាសួរចោះសួរឡើងដឹងតែមើលសមណគោដមអីយ៉ាសមណគោដមអញគុំយូរហើយឲ្យតែជួបជួលមនុស្សញោមជួលនៅណាប្រកែកជេរជាងគេឲ្យមកជេរព្រះដាក់លុយណែញោមញោមអើយចាយើងក៏សិតតែតាន់កាលនោះបែបបានស៊ីឈ្នួលនាងមាគាត់និយាយជេរព្រះញោមកាលនោះមិនមានអ្នកជេរស៊ីឈ្នួលមែនញោមមានអ្នកជំនាញទៅបិណ្ឌណាក៏តែគេជេរទៅបិណ្ឌណាក៏តែគេជេរជេរបានលុយជេរបានលុយណាមិនជេរណាញោមណ៎ញោមណ៎ជេបានលុយតើហើយខ្លះជេអត់ដែលបានលុយក៏នៅតែជេទំរំជេបានលុយរឹតតែចង់ជេទៅទៀតញាតិញោមនៅស្រុកនេះដែលជេបានលុយណាអត់ដែលជេបានលុយទេអត់ហើយជេអត់លុយផងនៅតែជេព្រោះរំជេបានលុយរឹតតែព្រោះទៅទៀតមែនទេញោមណាព្រោះណាស្ដាប់មើលគាត់ជេមកព្រឹកថ្ងៃត្រង់អត់មានកងពីឯណាញោមចង់ទៅជាច្វាក់ក៏បានចេញមកជាគុកក៏បានចេញមកឆ្កែក៏បានឆ្មាក៏បានម្ទះបាញ់ក៏បានមែនទេញោមណោះជួលគេជេជេព្រះជាមនុស្សឈួតអីចឹងណាព្រះជាមនុស្សពាលព្រះជាមនុស្សលាយ៉ាងនេះយ៉ាងនោះដោយអកោសកវត្ថុតែអកោសវត្ថុនឹង10យ៉ាងជេជេរហូតដើរទៅព្រះអានន្ទនេះសគីតិជាព្រះអានន្ទទូលព្រះបបិទ្ធព្រះអង្គដល់ចម្រើនយើងគិតនិមន្តទៅបិណ្ឌបាតកន្លែងផ្សេងទៅព្រះអង្គឯងនៅនេះដូចគ្មានណាគេដាក់ទេគេជេដល់រហូតព្រះអង្គអានន្ទនេះណាញោមព្រះដំណេនវិភាកព្រះអង្គត្រាស់ទៀតថាមនាលណនទៅណាទៅនគរផ្សេងទៀតណាព្រះអង្គចុះបើទៅនឹងចំគេជេរទៀតយើងទៅណាបើទៅនឹងគេជេរទៀតទៅកន្លែងផ្សេងទៀតណាព្រះអង្គចុះបើទៅអាផ្សេងទៀតគេជេរទៀតយើងទៅណាហេមិនដឹងទៅណាទេព្រះអង្គមនាលណនរឿងហេតុកើតចំពោះតថាគតមិនអាចលើស7ថ្ងៃឡើយរឿងនោះនឹងសាបលៀបបាត់ទៅអញ្ចឹងទ្រាំទៅ7ថ្ងៃទៀតគេឈប់ជេរហើយណែញោមក្រោយមកហ្នឹងបានចង់អាឃាតជាមួយនាងសមាវតីនឹងទៀតខូចនាងហ្នឹងណែញោមយកនាងសមាវតីនាងហ្នឹងវានៅក្នុងប្រាសាទ500អ្នកហ្នឹងដុតប្រាសាទហ្នឹងចោលងាប់ទាំងអស់អញ្ចឹងឯងបានវិខមកសន្ទនាគ្នារឿងហ្នឹងមិនក៏វមិនគួរសោះបើពេលបច្ចុប្បន្ននោះវាសមហើយមិនសមដល់ថ្នាក់គេធ្វើបាបអញ្ចឹងសោះព្រោះនាងធ្វើតបន់សមដសិលស្ដាប់ទៅពធតែព្រះអង្គត្រាស់ថាវាសមហើយសមកម្មពីអតីតដែលនាងបានធ្វើហើយភិក្ខុទាំងឡាយក៏សួរទៀត
កម្មអីព្រះអង្គកម្មអីសូមព្រះអង្គមេត្តាសម្ដែងនូវកម្មនោះឲ្យខ្ញុំព្រះអង្គបានស្ដាប់ផងអញ្ចឹងបានព្រះអង្គរតនីសម្ដែងនូវកម្មនោះញាតិញោមចាំស្ដាប់អតីតជាតិរបស់នាងខុជតរាណាញោមណាកាលកន្លងទៅដែលគ្មានពុទ្ធជាអង្គម្ចាស់ត្រាស់ដឹងកាលនោះសម័យព្រះបាទព្រហ្មទត្តសោយរាជសម្បត្តិនៅក្រុងពារាណសីព្រះបាទព្រហ្មទត្តនេះគឺបាននិមន្តព្រះបជ័យកពុទ្ធ8ព្រះអង្គ8ព្រះអង្គនាងនឹងក៏កើតជាកូនសទ្ធីនាងកញ្ចតរាហ្នឹងញោមកើតជាកូនសទ្ធីហើយព្រះពរិជាដាក់បាទដាក់អីព្រះបជ័យកពុទ្ធនឹងហើយបាទនឹងវាក្តៅអត់មានស្រោមបាទនោះញោមឃើញបោះលោកលើកចុះលើកឡើងទៅវាក្តៅបិទដាក់ដៃនេះបន្តិចដាក់ដៃនេះនាងតួអង្គរបស់នាងកញ្ចតរាឃើញព្រះបជ័យកពុទ្ធដូចតំណងក្តៅបោះពេកដោះកងដៃញោមកងនឹងគេថាកងមាសផងក្នុងកពីនឹងដោះកងទាំងអស់ឲ្យលោកទ្រាប់កងនឹងដាក់បាតពីលើញោមកុំឲ្យក្តៅបោះហើយប្រគេនទៅលោកទៅហើយសុំសច្ចាអំណាចនៃទៀននេះកើតជាតិណាណាកុំឲ្យល្ងងអសោះឲ្យវាឆ្លាតចិត្តនាងនឹងពេលនោះវាឆ្លាតឃើញលោកក្តៅដៃនោះញោមរកអីទ្រាប់មិនឃើញតោះដាក់អានឹងទៅដាក់ទៅប្រាថ្នាឲ្យឆ្លាតកុំឲ្យល្ងងអសោះតែដោយឡែកព្រះបជ័យកពុទ្ធមួយព្រះអង្គកោមខ្នងក្នុងចំណោម8ព្រះអង្គហ្នឹងមួយអង្គកោមខ្នងតែឡើយមួយអង្គកោមខ្នងនាងនេះវាមានមិត្តភក្តិច្រើនធ្វើតម្រាប់តាមលោកកោមខ្នងលេងសើចញោមធ្វើលេងរបៀបថាណែនាងនាងចាំមើលខ្ញុំធ្វើរបៀបដូចលោកម្ចាស់យើងបាញ់មិញណាចាំមើលលោកធ្វើម៉េចទៅលោកកោមខ្នងលោកមានធ្វើអីណាឯនាងនេះធ្វើលបតម្រាប់តាមកោមខ្នងធ្វើដូចលោកដាក់បាតដាក់អីហ្នឹងទៅកោមដើរកោងកោងអីចឹងទៅមែនបានដូចចិត្តញោមបានអាកោងចឹងមកណាញោមណាចឹងញោមណាភ្នែកសលេវអីហ្នឹងសែធ្វើតាមគេអីសលេវអីចឹងទៅបានមកមើលទៅគោផ្អើលក្បីឯនោះញោមមើលមកចាលេងជី20បើអាហ្នឹងវាអញ្ចឹងពេលខ្លះវាបានមកអំពីកម្មដែលយើងធ្វើចុះហេតុអីបានទៅជាអ្នកបម្រើគេរហូតព្រះដ៏មានវិភាកត្រាស់ថាកាលនោះនាងសមាវតីកើតជាកូនសទ្ធីមានមិត្តភក្តិស្រីម្នាក់ទៅបួសជាភិក្ខុណីណែបួសជាភិក្ខុណីហើយភិក្ខុណីនោះក៏នឹកឃើញតែបែកមិត្តភក្តិយូរពេកចង់ទៅលេងផ្ទះមិត្តភក្តិក៏និមន្តទៅផ្ទះមិត្តភក្តិតួអង្គរបស់នាងកញ្ចតរានឹងតែទៅដល់គេកំពុងតែធ្វើកញ្ចក់ធ្វើមុខធ្វើមាត់ពាក់អលង្ការដើម្បីដើរទៅលេងពិធីមហោស្រពទៅដល់ភិក្ខុណីក៏គង់នាងនឹងក៏សន្ទនាគ្នារបៀបធ្លាប់មិត្តភក្តិគ្នាស្រាប់តែវាភ្លេចខ្លួនណាញោមប្រើនាងភិក្ខុណីឲ្យយកគ្រឿងអលង្ការកច្រែងដាក់គ្រឿងអលង្ការហ្នឹងនៅក្បែរខ្លួននៅឃើញតែជួយហុចឲ្យខ្ញុំកណាបន្តិចមើលរបៀបអញ្ចឹងឯងខ្ញុំហើយភិក្ខុនេះគិតថានាងអត់សិលប្រើខ្លួនអ្នកមានសិលហើយបើនាងមិនយកឲ្យទេ
នាងនេះប្រកាសជាមានតោស័កក្រោតខឹងឡើងប្រើប៉ុណ្ណឹងបានអាចធ្លាក់ដល់នរោតែបើភិក្ខុនៃនឹងយកឲ្យនាងនឹងអត់ទៅនរោទេគ្រាន់តែកើតជាអ្នកបម្រើគេប៉ុណ្ណោះនេះញោមចឹងក៏យកឲ្យទៅយកគ្រឿងអលង្ការហ្នឹងហុចទៅឲ្យអាហ្នឹងរបៀបផ្លេចខ្លួនយកមិនជួយហុចអានោះខ្ញុំកណាតិចមើលនេះអាពាក្យហ្នឹងច្រើនតែមានលើយាយជីនៅវត្តយកហើយបើមិនចឹងអាចារ្យញោមមិនដឹកគុណជួយយករត់តែមកបងមិនដឹកគុណនេះនេះអញ្ចឹងឯងញោមញោមកុំមកកុំផ្លេចណាយាយជីហ្នឹងអាអាត្មាជួបច្រើនណាស់ដឹកគុណអើយអត់ទឹកដាំបាយទេជួយរែកមំរែកមកនេះអញ្ចឹងឯងខ្ញុំជួយរែកមំរែកមកដឹកគុណអើយគ្មានណាក្រៅកទេលៀបចង្ហាន់លោកឲ្យជួយក្រាលឲ្យផងក្តាមប្រើទេប៉ិនជួយផងនេះដូចនាងកចតរានឹងអញ្ចឹងដែលនាងវិខុណីនឹងថាមិនទៅទេតែបើមិនទៅនាងសម្លឹងឃើញថាកាលណាប្រើប៉ុណ្ណឹងបានប្រកាសជាមានតោស័កមិត្តភ័ក្រគ្នាសោះឥឡូវធ្វើឯងរឹកក្រណាឲ្យហុចអាប្រដាប់តែងខ្លួនប៉ុណ្ណឹងសោះហុចឲ្យតោស័កកើតនរោគញោមតែបើនាងហុចឲ្យនាងនេះអត់មានតោស័កទេតែនាងក្រណាកើតជាអ្នកបម្រើគេប៉ុណ្ណោះអញ្ចឹងហុចឲ្យទៅហើយយើងច្រើនណាស់រឿងប្រើបន្តិចអញ្ចឹងណាញោមធ្លាប់ទេញាតិញោមធ្លាប់ទេនឹងមកធ្លាប់ត្រៀមនៅអ្នកបម្រើគេហើយទៅខ្លះអត់ប្រើអ្នកមានសិលប៉ុន្តែប្រើអ្នកមានគុណហ្មងខ្ញុំប្រើម៉ែប្រើឪហ្មងឥឡូវកូនគេប្រើច្រើនណាស់ម៉ែអាមើលកូនរបស់ខ្ញុំផងណាម៉ែខ្ញុំជាប់ទៅរោងចក្រគេនេះគេថាអញ្ចឹងខ្ញុំមើលកូនរបស់ខ្ញុំផងណាម៉ែជាប់ទៅលក់មើលកូនរបស់ខ្ញុំផងណាម៉ែខ្ញុំទៅស៊ីកាគេបន្តិចឃើញទេមើលកូនរបស់ខ្ញុំផងណាម៉ែខ្ញុំជាប់តស្រែឃើញទេញាតិញោមអាហ្នឹងឯងតែប្រើហ្នឹងគឺប្រើអ្នកមានគុណរបស់មិនត្រឹមតែមនុស្សធម្មតាទេណាញោមប្រើអ្នកមានគុណមួយទៀតមិនប្រើឲ្យមើលកូននេះប្រើឲ្យដាំបាយឲ្យស៊ីញោមម៉ែខ្ញុំមិនប្រើម៉ែទេប៉ុន្តែបើខ្ញុំមកមិនតាន់ម៉ែជួយលាងឆ្នាំងដាក់ដាំបាយឲ្យផងខ្ញុំមិនប្រើទេខ្លាចបាបណាញោមណាញោមអើយខ្ញុំប្រើទេខ្លាចបាបប៉ុន្តែបើតាកុនយប់ឲ្យជួយលាងឆ្នាំងដាក់ដាំបាយឲ្យផងចាំខ្ញុំមកធ្វើម្ហូបឲ្យអាហ្នឹងឯងដែលនៅជាមួយម្ដាយភ្លេចគិតទៅណាញោមនៅជាមួយឪពុកភ្លេចគិតអាងស្រួលពេកស្រួលពេកភ្លេចគិតអត់ដឹងថាហ្នឹងឯងកំពុងឲ្យដាំពូជបាបទុកនាងក៏ចត់តារាហ្នឹងប៉ុណ្ណឹងកម្មនឹងមកធ្វើជាអ្នកបម្រើគេអស់100ជាតិទៅហើយជាតិណាក៏បម្រើគេគ្មានដែរបានច្បាស់ងាយទេញោមបម្រើគេរហូតតើប្រើវិខុណីណាញោមបម្រើគេរហូតជាតិណាក៏បម្រើគេដែរអញ្ចឹងយើងញោមណាធ្លាប់បម្រើគេហ្នឹងគិតកម្មខ្លួនឯងផងកុំទៅតូចចិត្តនឹងវាសនាកុំមកតវ៉ាជាមួយព្រំលិខិតនោះវាសំហើយមិនដឹងប្រើរណាខ្លះកាលមុនមកនោះវាសំប្រើគេអញ្ចឹងហើយមែនទេញោមណាសំហេសំហេសំហើយកុំទៅតូចចិត្តរឿងនេះរឿងនោះនោះវាមកវាសាយយើងហ្នឹងអ្នកដាំពូជអាសំនឹងຕົកហ៎ញោមហ៎ព្រះដ៏មានវិភាកព្រះអង្គត្រាស់ទៀតថាមនាលវិខុទាំងឡាយចុះហេតុអីបាននាងទាំងអស់ហ្នឹងត្រូវគេដុតចោលក្នុងប្រាសាទ
ដោយសម័យកាលនោះព្រះបជាកពុទ្ធ8អង្គនិមន្តមកទទួលផ្ាត់ក្នុងព្រះនគរប្របាទព្រមតតកាលនោះនាង500នាក់នឹងគឺជាអ្នកបម្រើរបស់បរិជាព្រមតតហើយចាត់ចែងទៀនចាត់ចែងចង្ហាន់វ៉ាន់ចោនឹងរាល់ថ្ងៃចាត់ចែងប្រគេនព្រះបជាកពុទ្ធនឹងហើយព្រះបជាកពុទ្ធទាំង8អង្គនឹងជាអ្នកដែលជិតស្និទ្ធបំផុតជាមួយប្របាទព្រមតតប្របាទព្រមតតតែងតែដាក់ទៀនធ្វើទៀនថ្វាយទៀនថ្ងៃមួយប្រគេនទៀនឲ្យអស់ហើយចឹងទៅលោកនិមន្តទៅអស់7អង្គទៅនៅសល់មួយអង្គអត់និមន្តទៅទេក៏លោករកកន្លែងចូលសមាបត្តិនៅជាប់ស្នេឆ្នេស្ទឹងមានកំពតស្មៅអីព្រៃអីទ្រុបរូបទៅលោកក៏ទៅគង់ក្នុងព្រៃហ្នឹងទៅនាងទាំងឡាយដែលរួចចាកអំពីការងារក៏ពរិជាតាអើនាងអើយយើងហត់មួយថ្ងៃទៅហើយឥឡូវរៀបចំទុកដាក់ហើយអញ្ជើញដើរកំសាន្តចុះតាណាក៏ទៅចុះណាលួយការងារទៅហើយពរិជាអនុញ្ញាត500នាក់ហ្នឹងតាណាទៅចុះ500នាក់ហ្នឹងមិនតាណាក៏នាំគ្នាមកងូតទឹកនៅទន្លេកុងគាហ្នឹងញោមជាប់ជាមួយនឹងកលែងព្រះវិជ័យកពុទ្ធចូលនៅរោទសមាបត្តិនឹងប្រាប់មាត់ស្ទឹងនឹងលេងទឹកសបាយវាលងាតែឡើងវិទឹកវិញលងាវាមិនដឹងបានអីមកដុតភ្លើងអាំងឲ្យនាងម្នាក់ស្វែងរោគសម្រាមរោគស្មៅអីណាងាប់ងប់បកាត់ភ្លើងដុតអាំងព្រោះលងាណាយើង500នាក់ឯនោះដល់រោគសម្រាមរៀងធំបន្តិចនាងម្នាក់នោះដើររត់ទៅវាចាំកពោតព្រៃមួយស្មៅនោះវាទ្រុបរុបងាប់ផងហើយព្រៃហ្នឹងព្រះបជាកពុទ្ធគង់ក្នុងហ្នឹងចូលនៅរោទសមាបត្តិញោមនាងហ្នឹងក៏ប្រាប់ទៅខ្ញុំរស់ឃើញហើយឥឡូវឲ្យតែងើបចេញពីទឹកខ្ញុំដុតហើយនាំគ្នាមកអាងកន្លែងហ្នឹងម្ដងស្រួលហ่ะខ្ញុំឃើញហ่ะចាប់ផ្ដើមឡើងពីទឹកមកនាងហ្នឹងក៏នាំគ្នាដុតអាងទៅបងអើយខ្ញុំគេសប្បាយគេនោះលោកនៅក្នុងហ្នឹងអើនឹងចេះលោកព្រះបជាកពុទ្ធបើចំប៉ាឡោងាប់បាត់ទាំងនឹងនោះគ្មានបាននៅនេះទេខ្ញុំបើដុតអាំងអញ្ចឹងទៅស្រាប់តែវាឆេះអាស្មៅនោះវាធ្លាក់មកវានៅទៀតឆេះអស់នោះខ្ញុំវាទៅជាផេះអស់វាធ្លាក់មកទៀតស្រាប់តែធ្លាក់អស់ឃើញលោកនៅក្នុងនឹងខ្ញុំអើយើងហើយបាបធ្ងន់ណាស់ប្រកាសជាបរិជាដឹងតែយើងដុតបជាកពុទ្ធជាស្រែបនរបស់លោកបដិងប្រកាសជាសម្លាប់យើងចោលហើយយើងធ្វើកម្មអាក្រក់ណាទេឥឡូវនេះមានតែបដានចោលទៅមកទៅបដុតប៉ុណ្ណឹងវាមិនដូចក្រាន់ទេនាំគ្នាដុតតែខ្ទេចទៅមកកុំឲ្យដឹងនេះខ្ញុំអើយអាកាលដែលដុតមុនអត់បាបទេណាខ្ញុំហេតុអីអត់បាបព្រោះអត់ចេតនានេះអាក្រោយនេះបានបាបធ្ងន់ណាខ្ញុំហ៎នេះបើយើងຕົកអញ្ចឹងប្រកាសជាបរិជាលោកដឹងតែយើងដុតលោកម្ចាស់ស្រែបនរបស់លោកហើយយើងប្រកាសជាមនុស្សទេ500នាក់ហ្នឹងតោះឥឡូវមានតែរអស់ថែមកដុតទៅខ្ទេចទៅហ្មងទៅកុំឲ្យឃើញនោះមែនអាស្មៅមែនអាអីណាញោមយកអាអស់សាធំធំមកកដុតញោមក៏ដុតថែមទៅឆេះសន្ធោសន្ធៅហើយនាំគ្នាចេញពីហ្នឹងទៅព្រះបរមរាជវាំងវិញតែព្រះបជាកពុទ្ធអត់ឆេះទេក្រោយពេលដែលឆេះអស់នឹងអស់លោកដល់ពេលចេញនៅរោទសមាបត្តិល្មម
ហើយលោកក៏ឡើងចេញពីកំណោផែនឹងធម្មតាដូចអត់មានក្តៅមានអីបងយំនិមន្តទៅទៅកន្លែងលោកវិញទៅដីឡែកតែនាងនេះស្លាប់ពីនឹងទៅ500អ្នកនឹងទៅឆេះនៅនរុឯណោះយំឆេះនៅនរុអស់ចិត្តបានងើបឡើងពីនរុវិញបានមកមនុស្សមកមនុស្សហើយបានត្រូវ500អ្នកនឹងតដែលត្រូវគេដុតចោលនៅក្នុងប្រាសាទនឹងឆេះស្លាប់អត់ទាំងអស់នឹងទៅសំហ៎ញាតិញោមសំហ៎សំគួរទេសំហើយសំគួរដល់កម្មដែលយើងធ្វើហើយមែនទេញាតិញោមអញ្ចឹងបានអាត្មានឹកឃើញរឿងហ្នឹងសម័យកាលទៅកោះពេជ្រកាលពីឆ្នាំណានោះញោមនឹងសម័យរឿងហ្នឹងបាននឹកឃើញថានោះ300ជាងជកគេមិនទៅងប់ហ្នឹងឯងនាំគ្នាទៅងប់តែម្ដុំហ្នឹងទៅញោមអញ្ចឹងសម័យរឿងហ្នឹងបើគិតរឿងហ្នឹងដូចគ្នាហ្មងញោម500អ្នកមិនក៏មិនទៅងប់មកងប់គេដុតប្រាសាទចោលងប់ម្ដុំគ្នា500អ្នកញោមមក7អា500អ្នកហ្នឹងវាសហការគ្នាដុតលោកកាលនោះបើកុំអីនោះមានបាបអីដុតដំបងមានចង់ដុតអីណាអាំងភ្លើងអីណាស្រាប់មកឃើញលោកនាំគ្នារអស់ថែមដុតចោលហ្មងកុំឲ្យប្រជាដឹងអាហ្នឹងអាបាបធ្ងន់បាបពេលហ្នឹងញោមហើយព្រះបជ័យកពុទ្ធទៀតឆេះលោទៅបាជាតិចុងក្រោយក៏នៅតែឆេះដែរក្នុងប្រវត្តិដំណើរសាច់រឿងរបស់នាងកចតរាក៏ព្រះសម្មាសម្ពុទ្ធសម្ដែងកម្មប៉ុណ្ណឹងត្រាស់នឹងវិខុទាំងឡាយថាសមហើយសមគួរដល់កម្មរបស់នាងហើយប៉ុន្តែកិត្តគុណរបស់នាងកចតរាជាឧបាសិកាហើយជាអ្នកចេះបត្រៃបីដកតើចេះបត្រៃបីដកហើយព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សរសើរលើកដំកើងព្រះនាងកចតរានៅក្នុងគម្ពីរអង្គុត្តរនិកាយឯកនិបាតព្រះអង្គត្រាស់ថាអេតតកាំងភិក្ខវេមមសាវកានាងឧបាសិកានាងពហុសត្តានាងយតិទាំងកចតរាមនាលវិខុទាំងឡាយឧបាសិកាដែលប្រសើរជាឧបាសិកាទាំងឡាយមិនមានទេមានតែមួយនេះគឺជាឧបាសិកាដែលជាពហុសោតលើអស់ឧបាសិកាទាំងឡាយព្រះអង្គសរសើរអញ្ចឹងយល់ក្រោយមករឿងហ្នឹងក៏វាចប់ត្រឹមហ្នឹងទៅអស់ហើយអស់រឿងហ្នឹងចប់បាត់ទៅហើយចប់បាត់ស្មាក៏អេវ៉ាន់ត្រឹមហ្នឹងទៅយល់សូមអនុមោទនាវាចប់វាល្មម